សួស្តីបាទពុកម៉ែបងប្អូនទាំងអស់គ្នាបាទនៅក្នុងថ្ងៃនេះផងដែរខ្ញុំបាទនឹងធ្វើការនិយាយពិភាក្សាទៅកាន់អ្នកដែលបានកើតនៅក្នុងថ្ងៃទី26ដែលភារីវគាត់បានដាក់ឈ្មោះឲ្យថាគឺអ្នកកើតថ្ងៃទី26ហ្នឹងគឺមានវិញ្ញាណខ្មោចនឹងអន់ចិត្តហើយខ្ញុំបាទក៏មិនដឹងថាអ្នកដែលបានកើតថ្ងៃទី26ហ្នឹងគាត់បានសាងបាបកម្មឬក៏គាត់នឹងធ្វើអ្វីខ្លះនោះទេហេតុអ្វីបានជាភារីវហ្នឹងគាត់បានដាក់ឈ្មោះឲ្យបែបហ្នឹងអញ្ចឹងកុំឲ្យខាតពេលវេលាយូរយើងទៅជួបជាមួយនឹងខុនប៉ងតែម្ដងគឺជាអ្នកកើតនៅក្នុងថ្ងៃទី26ហ្នឹងឯងចង់ដឹងថាតើគាត់នឹងបានសាងឬក៏បានធ្វើរឿងរ៉ាវអ្វីខ្លះហេតុអីបានជាមានវិញ្ញាណខ្មោចនឹងមកអន់ចិត្តចំពោះគាត់បែបហ្នឹងអញ្ចឹងយើងក៏បានឃើញហើយថាបន្ទាប់ពីខុនប៉ងគាត់បានចូលមកកាន់ស៊ីតយោហើយគឺខុនប៉ងគឺគាត់បានសរសេរថ្ងៃខែឆ្នាំកំណើតរបស់គាត់ហ្នឹងឲ្យភារីវគាត់ទទួលដឹងហើយភារីវគាត់ក៏បានធ្វើការគុណគូឲ្យគាត់ក៏និយាយថាខុនប៉ងគឺគាត់នឹងបានកើតនៅក្នុងថ្ងៃទី26គឺគាត់នឹងពិបាកនៅក្នុងចិត្តគឺគាត់នឹងគិតច្រើនហើយខុនប៉ងគឺគាត់បានកើតនៅក្នុងខែ10ហើយភារីវគាត់ក៏បានយកថ្ងៃខែឆ្នាំរបស់ខុនប៉ងនឹងមកបូកបញ្ចូលគ្នាគឺគាត់បានយកខែ10នឹងបូកថ្ងៃទី26គឺស្មើនឹង36គឺមានន័យថាលេខ3នឹងគឺសេចក្តីស្រឡាញ់នឹងក្រុមគ្រួសារហើយរីឯលេខ6វិញនឹងគឺឃើញថាខុនប៉ងគឺក្នុងចិត្តរបស់គាត់នឹងគឺកំពុងតែពិបាកចិត្តគិតដល់ក្រុមគ្រួសារដែលបានស្លាប់បាត់បង់ជីវិតនឹងឯងហើយរីឯលេខផ្ទះរបស់គាត់វិញនឹងគឺមានលេខ44ភារីវគាត់ក៏បាននិយាយថាមិនដឹងថាពីមុនមកនឹងក្នុងក្រុមគ្រួសាររបស់ខុនប៉ងគឺគាត់និយាយថាមានបញ្ហាអ្វីខ្លះនោះទេប៉ុន្តែគឺភារីវគាត់បានដឹងត្រឹមថាគឺពាក្យសម្ដីដែលនៅក្នុងក្រុមគ្រួសាររបស់ខុនប៉ងនិយាយនឹងគឺពោពេញទៅដោយភាពឈឺចាប់ពោពេញទៅដោយភាពអាអន់ចិត្តនឹងគ្នាហើយបន្ទាប់មកទៀតគឺផ្លាកលេខរថយន្តវិញម្ដងគឺ1774បាទគឺភារីវគាត់បានធ្វើការគន់គូរហើយគាត់ក៏និយាយថាគឺលេខ4ហ្នឹងគឺមានន័យថាមានមនុស្សស្លាប់រីឯលេខ7ហ្នឹងគឺជារបស់ដែលមើលមិនឃើញរីឯលេខ1ហ្នឹងគឺបញ្ជាក់ថាគឺមានមនុស្សម្នាក់ហ្នឹងគឺត្រូវបានស្លាប់បាត់បង់ជីវិតនឹងឯងហើយភារីវគាត់ក៏បានដាក់ឈ្មោះឲ្យថាមានវិញ្ញាណខ្មោចអន់ចិត្តដោយសារតែគាត់បានឃើញថាមនុស្សដែលបានស្លាប់បាត់បង់ជីវិតទៅហ្នឹងគឺគាត់ហាក់បីដូចជាមានរឿងរ៉ាវមួយនៅក្នុងចិត្តគាត់អន់ចិត្តធ្វើឲ្យក្រុមគ្រួសាររបស់គាត់នឹងគឺត្រូវពិបាកចិត្តចំពោះគាត់មើលថែគាត់និយាយរំទៅក៏គាត់គិតថាគឺគាត់នឹងធ្វើឲ្យអ្នកគ្រប់គ្នានឹងគឺរងទុក្ខលំបាកចំពោះគាត់ទើបគាត់នឹងគឺមានការអាក់អន់ចិត្តទៅកាន់ខ្លួនឯងបាទអញ្ចឹងយើងក៏បានឃើញហើយថាបន្ទាប់ពីភីរាវគាត់បាននិយាយចប់គឺពិធីកររបស់យើងហ្នឹងគាត់ក៏បានសួរទៅកាន់ខុនប៉ងថាតើរឿងរ៉ាវក៏ដូចជាពាក្យសម្ដីរបស់ភីរាវគាត់បាននិយាយហ្នឹងតើត្រូវនឹងសាច់រឿងនៃជីវិតរបស់ខុនប៉ងដែរឬទេគឺខុនប៉ងគាត់ក៏បាននិយាយរៀបរាប់ថាគឺត្រូវគ្រប់ចំណុចតែម្ដងគឺតាំងពីតូចមកហ្នឹងគឺគាត់នឹងបានរស់នៅជាមួយនឹងជីដូនរបស់គាត់ហើយរីឯពុកម្ដាយរបស់គាត់ហ្នឹងគឺចេញទៅធ្វើការនៅខាងក្រៅហ្នឹងដើម្បីយកលុយហ្នឹងមកចិញ្ចឹមពួកគាត់នៅក្នុងផ្ទះហើយពេលដែលឪពុករបស់គាត់នឹងគឺត្រឡប់មកពីធ្វើការវិញឲ្យតែពេលរងាចរងាចឡើងនឹងគឺឪពុករបស់គាត់នឹងគឺតែងផឹកស្រាស្រវឹងជារៀងរាល់ថ្ងៃហើយពេលដែលឪពុករបស់គាត់នឹងស្រវឹងនឹងគឺគាត់តែងតែវាយធ្វើបាបម្ដាយរបស់គាត់គឺគាត់នឹងមកដល់រោរឿងជេរប្រពន្ធជេរកូនអញ្ចឹងហើយគឺឃើញថាក្រុមគ្រួសាររបស់គាត់នឹងគឺអត់មានសេចក្តីសុខនោះទេហើយនៅក្នុងក្រុមគ្រួសាររបស់គាត់នឹងគឺមានអ៊ំស្រីម្នាក់ដែលត្រូវជាបងស្រីបង្ការរបស់ម្ដាយខុនប៉ងនឹងគឺគាត់នឹងគឺជាមនុស្សដែលពិការភ្នែកអញ្ចឹងហើយគឺគាត់មិនអាចមើលអ្វីឃើញនោះទេលុះដល់ថ្ងៃមួយហ្នឹងគឺអ្នកម្ដាយរបស់ខុនប៉ងបាទគឺគាត់នោះបានចាក់ចេញទៅធ្វើការប៉ុន្តែលោកឪពុករបស់គាត់ហ្នឹងគឺមិនបានចេញធ្វើការនោះទេគឺគាត់បានផឹកស្រាស្រវឹងហើយគាត់ហ្នឹងក៏បានចាប់រំលោភបងថ្លៃរបស់ខ្លួនឯងគឺឃើញថាដំបងឡើយហ្នឹងគឺគ្មានអ្នកណាដឹងរឿងរ៉ាវនោះទេដោយសារតែអ៊ំស្រីរបស់គាត់ហ្នឹងគាត់ពិការភ្នែកផងហើយគាត់ក៏ជាមនុស្សកោដែរគឺគាត់នោះមិនអាចនិយាយប្រាប់អ្នកណាបាននោះទេដោយសារគាត់នោះគឺជាមនុស្សកោលុះដែលដឹងរឿងរ៉ាវការពិតនឹងគឺឃើញថាអ៊ំស្រីរបស់គាត់នឹងគឺមានទម្ងន់គឺពោះកាន់តែធំឡើងទើបធ្វើឲ្យអ្នកផ្ទះគឺគាត់មានការសង្ស័យទៅទើបដឹងថាគាត់នឹងគឺមានទម្ងន់ជាមួយនឹងឪពុករបស់ខុនប៉ងនឹងឯងហើយនៅក្នុងគណៈពេលនឹងផងដែរគឺឃើញថាអ្នកម្ដាយរបស់ខុនប៉ងគាត់បានដឹងរឿងរ៉ាវអស់ហើយគឺគាត់នឹងមិនអាចធ្វើអ្វីបាននោះទេគឺគាត់នឹងមានអារម្មណ៍ថាខូចចិត្តពិបាកចិត្តយ៉ាងខ្លាំងគាត់ក៏បានខ្លាយជាមនុស្សម្នាក់តែមិនចេះផឹកស៊ីគឺគាត់នឹងបានផឹកស្រវឹងប៉ែឡែអាលាតែម្ដងឲ្យតែពេលគាត់ផឹកស្រវឹងគាត់មកដល់ផ្ទះវិញគឺគាត់តែងតែរោគរឿងកូនជេរបចោនិយាយរំទៅគឺឃើញថាក្រុមគ្រួសាររបស់គាត់នឹងគឺអត់មានសេចក្តីសុខនោះទេគឺពាក្យសម្ដីនឹងគឺពោពេញទៅដោយភាពឈឺចាប់
ពោពេញទៅដោយការអអន់សពូនចិត្តនឹងគ្នាតែម្ដងហើយខុនប៉ុងគាត់ក៏បាននិយាយបន្តទៀតថាគឺនៅមានថ្ងៃមួយនឹងគឺគាត់នឹងទ្រាំមិនបាននៅក្នុងពាក្យសម្ដីរបស់ឪពុកម្ដាយរបស់គាត់ដែលតែងតែជេរប្រចោលគាត់នឹងគឺគាត់អត់ដឹងរឿងអីនោះទេគឺគាត់នឹងបាននិយាយទៅកាន់ឪពុកម្ដាយរបស់គាត់ថាគឺគាត់នឹងពិតជាខ្មាស់គេខ្លាំងមែនទែនដែលមានឪពុកម្ដាយផឹកស្រវឹងហើយមកដល់ផ្ទះហ្នឹងគឺជេរប្រចោលកូនចៅទាំងកូនចៅអត់ដឹងខ្យល់អីសោះអញ្ចឹងហើយគឺធ្វើឲ្យខុនប៉ុងហ្នឹងគឺគាត់គិតច្រើនអអន់ចិត្តខ្លាំងមែនទែនដោយសារតែគាត់មើលទៅកាន់មិត្តភ័ក្តិរបស់គាត់ហ្នឹងគឺពួកគេមានសម្ភារៈនិយមប្រើប្រាស់គេនឹងមានសមត្ថភាពរៀនបានខ្ពស់ខ្ពស់តែចំណែកគាត់វិញនឹងគឺក្រុមគ្រួសាររបស់គាត់អត់មានសេចក្តីសុខទេគាត់ចង់រៀនក៏មិនបានរៀននិយាយរួមទៅគឺថាគាត់នឹងអត់មានសុភមង្គលតែម្ដងធ្វើឲ្យខុនប៉ុងគាត់សម្រេចចិត្តចាក់ចេញពីផ្ទះគាត់ទៅធ្វើការនៅឯទីក្រុងគឺឃើញថានៅក្នុងពេលនឹងផងដែរគឺគាត់បានទៅមួយរយៈគឺគាត់ក៏បានសរសេរសម្បត្តិផ្ញើមកខាងអ្នកផ្ទះថាគាត់នឹងនឹករលឹកទៅកាន់ឪពុកអ្នកម្ដាយលុះដល់ប្រហែលថ្ងៃក្រោយមកទៀតនឹងគឺឃើញថាអ្នកផ្ទះរបស់គាត់គឺអ្នកម្ដាយរបស់គាត់នឹងក៏បានសរសេរសម្បត្តិមកដែរថាឲ្យខុនប៉ោងនឹងត្រឡប់ទៅផ្ទះវិញទៅដោយសារតែគាត់នឹងនឹកចង់ឲ្យខុនប៉ោងនឹងមកនៅផ្ទះដើម្បីមើលថែគាត់តែខុនប៉ងគាត់មិនបានខ្វល់អំពីសម្ដីអំពីសម្បត្តិដែលអ្នកម្ដាយរបស់គាត់នឹងផ្ញើមកទេលុះបានប្រមាណខែក្រោយមកហ្នឹងគឺឃើញថាក្មួយរបស់ខុនប៉ងហ្នឹងគឺគាត់បានសរសេរសម្បត្តិមកថានៅក្នុងពេលនេះគឺអ្នកម្ដាយរបស់ខុនប៉ងហ្នឹងគឺគាត់មានជំងឺធ្ងន់ធ្ងរតែម្ដងគឺគាត់ហ្នឹងគឺមានមហារីកដោះអញ្ចឹងហើយគឺឃើញថាវាបានស៊ីទៅដល់ឆ្អឹងខាងក្នុងហើយគឺខុនប៉ងគាត់បានឃើញហើយគាត់ក៏មិនមានការអើពើគាត់ក៏មិនមានការព្រួយបារម្ភអីនោះទេគឺគាត់ហ្នឹងនៅតែបន្តនៅទីក្រុងហ្នឹងមួយរយៈទៀតលុះដល់ថ្ងៃមួយហ្នឹងគឺឃើញថាអ្នកម្ដាយរបស់គាត់ហ្នឹងគឺទ្រាំមិនបាននោះទេគាត់ក៏សម្រេចចិត្តឲ្យក្មួយក៏ត្រូវជាចៅរបស់គាត់ហ្នឹងផ្ញើសារផ្ញើសម្បត្តិហ្នឹងមកមួយច្បាប់ទៀតហើយក៏បានដាក់លុយនៅក្នុងហ្នឹង 8,000 បាតដើម្បីឲ្យខុនប៉ុងហ្នឹងតែមាសពាក្យហើយត្រឡប់ទៅស្រុកវិញទៅកុំឲ្យខុនប៉ុងនឹងខ្មាស់គេទៀតគឺឃើញថាបន្ទាប់ពីខុនប៉ុងគាត់បានទទួលសម្បត្តិគាត់បានទទួលលុយហើយគឺគាត់ក៏បានទៅទិញមាសហើយគាត់ក៏បានត្រឡប់ទៅស្រុកកំណើតវិញហើយនៅក្នុងពេលនោះផងដែរគឺយើងបានឃើញហើយថាបន្ទាប់ពីខុនប៉ុងគាត់បានត្រឡប់ទៅកាន់ផ្ទះរបស់គាត់គឺអ្នកម្ដាយរបស់គាត់នឹងគឺពិតជាសប្បាយចិត្តខ្លាំងមែនទែនដែលបានឃើញកូនស្រីរបស់ខ្លួននឹងគឺត្រឡប់មកផ្ទះវិញហើយអ្នកម្ដាយរបស់គាត់នឹងគឺបាននិយាយលន់តួអង្វរឲ្យខុនប៉ុងនឹងនៅផ្ទះនឹងទៅកុំបាច់ទៅណាទៀតអីគាត់នឹងឲ្យខុនប៉ុងនឹងរៀនឲ្យបានខ្ពស់គឺគាត់រិះថានឹងធ្វើគ្រប់បែបយ៉ាងតែម្ដងហើយខុនប៉ុងគាត់ក៏បាននិយាយបន្តទៀតថាពេលដែលគាត់បានឃើញសភាពអ្នកម្ដាយរបស់គាត់នឹងហើយគឺឃើញថាកន្លែងមហារិទ្ធដោះនឹងគឺឡើងរលួយតែម្ដងហើយគឺដំបៅមានខ្ទុះមានអីគឺឃើញថាគាត់នឹងមិនព្រមទៅមន្ទីរពេទ្យនោះទេគឺគាត់នឹងចាំខុនប៉ុងនឹងមកយកគាត់ទៅមន្ទីរពេទ្យមើលថែដោយខ្លួនឯងប៉ុន្តែគឺយើងឃើញហើយថាខុនប៉ុងគឺគាត់ទៅមិនបានប្រហែលជា10ថ្ងៃនោះទេខុនប៉ុងគាត់ក៏មានលែថាគឺគាត់នឹងទទួលយកអត់បានដែលរឿងរ៉ាវដែលគាត់នឹងខ្មាស់គេមានម្ដាយឪពុកផឹកស្វឹងហើយគាត់នឹងខ្មាស់គេខ្មាស់មិត្តភក្តិដែលគេនឹងមានជាងខ្លួនគឺខុនប៉ុងគាត់ក៏ត្រឡប់មកទីក្រុងមកធ្វើការដូចសពដងអញ្ចឹងលុះដល់ប្រហែលជា 2-3 ខែក្រោយមកហ្នឹងគឺក្មួយរបស់គាត់ក៏បានសរសេរសម្បត្តិមកថាពេលនេះគឺអ្នកម្ដាយរបស់ខុនប៉ុងហ្នឹងគឺគាត់បានស្លាប់បាត់បង់ជីវិតទៅហើយពេលនោះផងដែរគឺឃើញថាខុនប៉ុងគាត់ក៏មានអារម្មណ៍មួយថាខុសធ្ងន់មែនទែនដោយសារតែគាត់ហ្នឹងគឺមិនបានមើលថែអ្នកម្ដាយរបស់គាត់សោះគឺវាហួសពេលអស់តែម្ដងអញ្ចឹងយើងក៏បានឃើញហើយថាបន្ទាប់ពីខុនប៉ុងគាត់បាននិយាយអំពីរឿងរ៉ាវរបស់គាត់នឹងចប់ហើយគឺពិធីកររបស់យើងគាត់ក៏បានសួរទៅកាន់ខុនប៉ុងថាតើខុនប៉ុងមកក្នុងកម្មវិធីនៅក្នុងថ្ងៃនេះតើមានរឿងរ៉ាវអ្វីខ្លះចង់ឲ្យកម្មវិធីក៏ដូចជាភារាវនឹងគាត់ជួយដោះស្រាយបញ្ហាគឺខុនប៉ុងគាត់ក៏បានសួរទៅកាន់ភារាវថាតើវិញ្ញាណអ្នកម្ដាយរបស់គាត់នឹងគឺបានស្លាប់ទៅនឹងគឺមានក្តីសោកដែរឬទេហើយនៅក្នុងពេលនេះគឺគាត់ចង់សួរទៅកាន់ភារាវទៀតថាហេតុអីបានជាជីវិតរបស់គាត់នឹងគឺតាំងតែពីតូចរហូតមកដល់ឥឡូវហ្នឹងគឺគាត់មិនដែលជួបក្តីសោកមួយដងណាឡើយគឺជួបតែទុក្ខលំបាកបែបហ្នឹងយើងក៏បានឃើញហើយថាភារាវគាត់ក៏បាននិយាយណែនាំគាត់ក៏បាននិយាយទៅកាន់ខុនប៉ុងថាក៏ដូចជាអ្នកដែលបានមើលនឹងតែម្ដងគាត់ក៏បាននិយាយថាដោយសារតែខុនប៉ុងនឹងគឺគាត់ជាកូនអកតញ្ញូម្នាក់គឺគាត់នឹងមានឪពុកម្ដាយហើយគឺគាត់បែរជាមិនទទួលស្គាល់គាត់បែរជាខ្មាស់គេថាឪពុកម្ដាយរបស់គាត់នឹងគឺជាមនុស្សដែលមិនល្អមិនអាចឲ្យគាត់នឹងរៀនសូត្របានមិនអាចផ្ដល់សុភមង្គលឲ្យគាត់បានទោះបីពួកគាត់នឹងឈឺជាយ៉ាងណាគាត់ខំពុះពៀរគ្រប់ឧបសគ្គតែម្ដងដើម្បីឲ្យខុនប៉ុងនឹងត្រឡប់មកផ្ទះមករស់នៅជាមួយគាត់ប៉ុន្តែខុនប៉ុងគឺគាត់មិនដូចថាមិនព្រមត្រឡប់មកផ្ទះវិញនោះទេអញ្ចឹងហើយនេះគឺជាបាបកម្មមួយដែលតាមស្នងទៅកាន់ខុនប៉ុងដោយសារតែខុនប៉ុងគាត់មានព្រះហើយគាត់មិនអាចមើលថែព្រះបានហើយបន្ទាប់មកទៀតគឺពិធីកររបស់យើងគាត់ក៏បានសួរទៅកាន់ភារាវថាតើ
ខ្មោចដែលអាអនសពោចិត្តនឹងតើមាននៅយ៉ាងម៉េចគឺភីរៀវគាត់ក៏បាននិយាយបកស្រាយថាដោយសារតែខុនប៉ងនឹងគឺគាត់និយាយថាមិនព្រមនៅមើលថែម្ដាយរបស់គាត់ដែលកំពុងឈឺដែលម្ដាយរបស់គាត់នឹងគឺកំពុងទៅត្រូវការគាត់ប៉ុន្តែគឺគាត់ដឹងថាម្ដាយរបស់គាត់ឈឺហើយគឺគាត់មិននៅមើលថែនោះទេគាត់បែរជាដើរចេញទៅសោយសុខរស់នៅតែម្នាក់ឯងហើយទៀងដឹងថាម្ដាយរបស់គាត់នឹងគឺត្រូវការគាត់នឹងខ្លាំងមែនទែនទើបធ្វើឲ្យអ្នកម្ដាយរបស់គាត់នឹងគិតថាខ្លួនគាត់នឹងប្រហែលជាគ្មានប្រយោជន៍ទៅកាន់អ្នកណានោះទេប្រហែលជាកើតមករស់នៅនឹងធ្វើឲ្យក្រុមគ្រួសាររបស់គាត់នឹងគឺត្រូវជួបទុក្ខលំបាកដោយសារគាត់នឹងហើយទើបធ្វើឲ្យគាត់នឹងមានការអាក់អន់សំពោនចិត្តទៅកាន់ក្រុមគ្រួសាររបស់គាត់ក៏ដូចជាកាន់ខ្លួនគាត់នឹងទាំងមូលតែម្ដងហើយសម្ដីជាចុងក្រោយរបស់ភីរៀងគាត់ក៏បាននិយាយណែនាំទៅកាន់ទស្សនិកជននិងខុនប៉ងផ្ទាល់តែម្ដងគាត់ក៏បាននិយាយថាដរាបណាកូនកូនដែលធ្វើឲ្យឪពុកម្ដាយពិបាកចិត្តរងទុក្ខវេទនាពេលនោះផងដែរគឺឃើញថាអ្នកនោះគឺគ្មានសេចក្តីសុខនោះទេពីព្រោះអីបើសិនជាអ្នកឯងធ្វើឲ្យឪពុកម្ដាយពិបាកចិត្តហើយបាបកម្មនឹងតាមស្នងទៅកាន់អ្នកនៅគ្រប់ពេលតែម្ដងពេលអ្នកដែលមានកូនអ្នកនឹងដឹងហើយពេលអ្នកមានម្ដាយឪពុកអ្នកមិនចេះមើលថែពេលនោះអ្នកនឹងដឹងថាពេលអ្នកដែលមានកូនពេលអ្នកឈឺកូនរបស់អ្នកក៏មិនអាចមើលអ្នកដែរហើយភីរៀវកូនក៏បាននិយាយថាពេលមានម្ដាយឪពុកគាត់រស់នៅយើងត្រូវធ្វើល្អឲ្យគាត់យើងត្រូវធ្វើបន់ធ្វើទានឲ្យគាត់យើងត្រូវធ្វើយ៉ាងណាដើម្បីឲ្យពួកគាត់នឹងគឺសប្បាយគឺមិនត្រូវឲ្យគាត់នឹងទឹកភ្នែកយំលំបាកដោយសារពួកយើងនោះទេអញ្ចឹងហើយទៅពេលវេលាមួយនឹងទៅធ្វើឲ្យក្រុមគ្រួសាររបស់យើងគឺមានសេចក្តីសុខហើយបើសិនជាពួកគាត់នឹងបានស្លាប់បាត់បង់ជីវិតទៅហើយទោះបីយើងនឹងខំធ្វើល្អយើងធ្វើបន់យ៉ាងណាវាក៏គ្មានប្រយោជន៍វាក៏គ្មានន័យនោះទេគឺវាបានហួសពេលអស់ទៅហើយគឺវាមិនអាចកែប្រែវាមិនអាចហៅពេលវេលានឹងគឺត្រឡប់ក្រោយបានទេអញ្ចឹងហើយបើសិនជាចង់ធ្វើល្អចង់ឲ្យពួកគាត់នឹងសប្បាយចិត្តយើងត្រូវធ្វើដែរពេលគាត់នឹងកំពុងតែមានជីវិតគាត់អាចមើលឃើញគាត់អាចស្ដាប់ឮគាត់អាចដឹងអំពីរឿងរ៉ាវដែលយើងកំពុងតែធ្វើនឹងបានអញ្ចឹងគឺឃើញថារឿងរ៉ាវមួយនេះគឺខ្ញុំបាទមានតែប៉ុណ្្នឹងឯងដែលចង់និយាយចែករំលែកទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាបើសិនជាខ្ញុំបាទនិយាយទៅមានការខុសឆ្គងពាក្យពេចន៍ត្រង់ណាមួយក្តីសូមពុកម៉ែបងប្អូនទាំងអស់គ្នាមេត្តាខន្តីអភ័យទោសឲ្យរូបខ្ញុំបាទផងដែរហើយបើសិនជាចូលចិត្តសូមកុំភ្លេចជួយចុច Like ជួយចុច Share ជួយចុច Subscribe ឲ្យរូបខ្ញុំបាទមិនបួយផងបាទអញ្ចឹងជាចុងក្រោយនឹងផងដែរខ្ញុំបាទក៏សូមជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យជួបតែសេចក្តីសុខសេចក្តីចម្រើនហើយជាចុងក្រោយខ្ញុំបាទក៏សូមអរគុណសូមជម្រាបលាបាយបាយ។